ស្វាគមន៍មិត្តសិក្សាទាំងអស់គ្នាតោះថ្ងៃនេះយើងមកប្រៀបធៀបពាក្យ interesting និងពាក្យថា interested ពាក្យនេះមានន័យថាចាប់អារម្មណ៍តើគុណនាមទាំងពីរនេះតើយើងគួរតែប្រើវានៅពេលណាអញ្ចឹងថ្ងៃនេះយើងមកប្រៀបធៀបគ្នាមើលថាតើ interesting យើងប្រើពេលណាហើយ interested យើងប្រើពេលណាតោះយើងមកមើលពី interested ហើយនិង interesting ទាំងអស់គ្នា interested ពាក្យហ្នឹងបកប្រែថាគួរឲ្យចាប់អារម្មណ៍ហើយវាជាគុណនាមដល់ពេល interesting វាក៏ជាគុណនាមដែរហើយបកប្រែថាគួរឲ្យចាប់អារម្មណ៍ដូចគ្នាថាតើយើងប្រើវានៅពេលណាបាននៅពេលដែលវាជាគុណនាមដូចគ្នាហើយវាមានអត្ថន័យដូចគ្នាឥឡូវយើងមកមើលពី interested យើងមកមើលនិយមន័យជាភាសាអង់គ្លេសរបស់វា Interested describes a person who has a feeling of wanting to learn more about some things អញ្ចឹងគេថា interested នេះគឺគេពណ៌នាអំពីមនុស្សដែលមានអារម្មណ៍ឬចង់ដឹងចង់រៀនអំពីអ្វីមួយឥឡូវយើងក៏លេចមកមើលរូបភាពនេះវិញមើលថាតើរូបភាពនេះគេពណ៌នាអំពីអ្វីអញ្ចឹងរូបភាពមួយនេះគឺគេសំដៅចេញពីអារម្មណ៍របស់មនុស្សចំពោះវត្ថុណាមួយអញ្ចឹងគេអាចប្រើពាក្យថា interested អញ្ចឹងអារម្មណ៍មនុស្សចំពោះអ្វីមួយយើងអាចប្រើប្រាស់ interested តោះឥឡូវក៏លេចមកមើល interesting វិញម្ដង interesting បើនិយមន័យភាសាអង់គ្លេសរបស់វាគឺ describes the thing that makes someone feel that way មានន័យថាគឺសំដៅទៅលើវត្ថុណាមួយដែលធ្វើឲ្យមនុស្សនោះចាប់អារម្មណ៍អញ្ចឹងយើងទាញពីវត្ថុវិញម្ដងអញ្ចឹងយើងទាញពីរូបសភៅនេះវិញអញ្ចឹងសភៅគឺជាវត្ថុហើយវត្ថុមួយនឹងហើយដែលធ្វើឲ្យមនុស្សចាប់អារម្មណ៍អញ្ចឹងយើងប្រើពាក្យថា interesting តោះឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឥឡូវយើងក៏លេចមកមើលឧទាហរណ៍ទាំងអស់គ្នាឥឡូវយើងមើលពាក្យថា interested I am interested in no world ខ្ញុំចាប់អារម្មណ៍ទៅលើសភៅប្រឡោមលោកមួយនេះអញ្ចឹងមានន័យថាមនុស្សម្នាក់នេះគឺគាត់ចាប់អារម្មណ៍ទៅលើសភៅនេះអញ្ចឹងមានន័យថាមនុស្សនេះគឺមានអារម្មណ៍ចំពោះសភៅឥឡូវយើងក៏លេចមកមើលពាក្យ interesting វិញម្ដងExample, this book is very interesting. I can't stop reading it. អញ្ចឹងគេថាសភៅនេះគឺគួរឲ្យចាប់អារម្មណ៍មែនទែនខ្ញុំមិនអាចឈប់អានវាបានទេអញ្ចឹងកន្លែងនេះគឺគេសំដៅទៅលើសភៅដែលធ្វើឲ្យមនុស្សចាប់អារម្មណ៍អញ្ចឹងគឺគេអាចដាក់ពាក្យថាសភៅមុនហើយចុងក្រោយបានគេដាក់ឲ្យមនុស្សចុងក្រោយអញ្ចឹងមានន័យថាinterested គឺមនុស្សមានអារម្មណ៍ចំពោះសភៅដល់ពេល interesting វត្ថុឬមួយក៏សភៅហ្នឹងធ្វើឲ្យមនុស្សនេះមានអារម្មណ៍ឥឡូវតើយើងអាចប្រើពាក្យ interested ហ្នឹងបាននៅពេលដែលវត្ថុអ្វីមួយឲ្យយើងមានអារម្មណ៍បានដែរអត់ឥឡូវយើងទៅមើលនិយមន័យខុសទាំងអស់គ្នាអញ្ចឹងខ្ញុំប្រើពាក្យថា I am interesting in novel ខ្ញុំមានអារម្មណ៍ចំពោះសភៅប្រឡោមលោកអញ្ចឹងនៅក្នុងនេះគឺយើងអាចប្រើប្រាស់បានទេដោយសារតែពាក្យថា interesting វាលុះត្រាតែសភៅអ្នកធ្វើឲ្យយើងមានចំណាប់អារម្មណ៍កន្លែងនេះបានគេដាក់ថា I am interesting in novel មានន័យថាមនុស្ស interesting ទៅលើ novel ហ្នឹងអញ្ចឹងយើងសង្កេតឃើញថា interesting យើងអាចប្រើប្រាស់បានលុះត្រាតែវត្ថុណាមួយធ្វើឲ្យមនុស្សមានអារម្មណ៍ចំពោះដល់ពេល interested គឺយើងប្រើចំពោះមនុស្សមានអារម្មណ៍ទៅលើសៀវភៅឥឡូវយើងក៏លេចមកមើលនិយមន័យ interesting វិញម្ដង This book is very interested I can't stop reading it អញ្ចឹងកន្លែងនេះគឺគេប្រើខុសហើយគឺគេអាចប្រើ interested បានទេដោយសារតែគេនិយាយថាសៀវភៅនេះគឺគួរឲ្យចាប់អារម្មណ៍អញ្ចឹងកន្លែងនេះយើងមកប្រើ interesting វិញបានត្រឹមត្រូវដោយសារតែសៀវភៅមួយនេះធ្វើឲ្យមនុស្សចាប់អារម្មណ៍អញ្ចឹងកន្លែងនេះយើងបដូរទៅជា interestingអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះជួយចុច subscribe YouTube channel របស់ខ្ញុំ KH English Class and Facebook channel Thank you see you next video